非一般，這對手純屬比心偷。與身邊來到適當時候，相反方向去守，浸於水底一塊石頭。如在惡鬥，每次出手，誰又笑於最後？沿路過，圍牆會突然撞破，從前那套路被我解鎖。逆轉的連場退後如錯我，像盡頭又折返當初。迷惑過，謎題會逐條道破，逆襲開始了，沒法可以停住我。沒困咗思想飛出天際再激盪，為了想清楚尋一個結果。និយាយឲ្យស្រួលស្ដាប់នាងជាមនុស្សញៀននឹងលបែងរឿងក្តីនាងខ្ញុំមិនចាប់អារម្មណ៍ទេខ្ញុំចាប់អារម្មណ៍តែប្រតិកម្មមួយសិលៈពេលឃើញតែនាងតែប៉ុណ្ណោះប្រពន្ធសម្លាញ់ទីបំផុតអូនមកហើយដឹងថាគ្រីបតូជាអ្វីទេចាំថាទុកនៅណាទេខ្ញុំមានលុយច្រើនណាស់នៅមូលដ្ឋានសម្ងាត់របស់ខ្ញុំបើខែនេះមិនទទួលបានលុយកក់ទេការព្រមព្រៀងនឹងត្រូវរំសាយថ្ងៃនេះសាស្ត្រាចារ្យយ៉ាងម៉េចនឹងមិនដឹងទេថ្មីនេះគាត់តែបែបនឹងមើលទៅដូចជាល្វើយណាស់សាស្ត្រាចារ្យមករៀនណាសាពេលទៅឆ្លៀតមកទិញកាហ្វេបន្តិចទៅនៅដល់យប់ជ្រៅទៀតហើយចាំខ្ញុំប៉ាកាហ្វេទៅចុះខ្ញុំចង់រួមចំណែកអរិយធម៌ដល់មនុស្សអរគុណតែអង្គុយចុះខ្ញុំទៅកំងអើយរកខ្ញុំមានការអីហ៎សុំទោសផងសាស្ត្រាចារ្យខ្ញុំភ្លេចឲ្យឯកសារទៅលោកសញ្ញេកន្លះម៉ោងទៀតលោកមកតាន់ទេខ្ញុំចេញផុតហើយកំពុងឆ្លងផ្លូវក្រោមដីស្អែកចាំខ្ញុំសញ្ញេខែនេះគឺដល់ថ្ងៃកំណត់ហើយត្រូវជោគឲ្យខាងរដ្ឋបាលម៉ោង6នេះមិនអីទេស្អែកចាំខ្ញុំនិយាយជាមួយនឹងពួកគេចាំខ្ញុំជួយត្រូវហើយខ្ញុំមិនបានសួរសាស្ត្រាចារ្យទេខ្ញុំក៏កំងអរគុណស្ករធ្វើឲ្យខួរក្បាលបញ្ចេញអរម៉ូនដូហ្វាមីនជួយឲ្យអារម្មណ៍រីករាយតែស្ករច្រើនក៏ឲ្យប៉ះពាល់ដល់ខួរក្បាលដែរម្យ៉ាងខ្ញុំមិនសូវចូលចិត្តអាហារផ្អែមទេខ្ញុំដឹងមួយនេះរបស់ខ្ញុំទេខ្ញុំកំងអត់ផ្សេងឲ្យសាស្ត្រាចារ្យពេលក្តៅនឹងតែអរគុណសាស្ត្រាចារ្យស្គាល់ខេតលាគ្នាក៏គោស្គាល់កាហ្វេនឹងតាដែរគឺខ្ញុំស្គាល់តែអ្នកនៅអាមេរិកកម្រផឹកណាស់ទើបខ្ញុំមិនដែរសាកអញ្ចឹងថ្ងៃនេះសាក់ទៅពេលមុនកម្មករនៅផែសាមកុកដើម្បីតែចង់កុំឲ្យល្ងយគេងដូច្នេះតែពួកគេលេខកាហ្វេជាមួយនឹងតែមកផឹកក្រែមកក៏ខ្លាយជាភេសជ្ជៈមួយរបស់ហុងកុងខាងក្រៅគ្មានទេពេលសាស្ត្រាចារ្យនៅដល់យប់ជ្រៅនេះជាវិធីល្អបំផុតកុំឲ្យល្ងយគេងបើចូលចិត្តលើក្រៅខ្ញុំនាំទៅហាងតែក្នុងស្រុកមួយធានាថាពេញចិត្តល្អតើអញ្ចឹងញ៉ាំទៅខ្ញុំត្រូវទៅរៀនហើយបាយបាយញ៉ាំតែទៅហើយលោកវួយរវល់យ៉ាងនេះហេតុអីចិត្តល្អឆ្លៀតពេលមកជួបខ្ញុំទៀតអញ្ចឹងហើយយ៉ាពួកយើងជាគ្រួសារតែមួយហើយខ្ញុំថាខាវីនទៅបានហើយខ្ញុំគិតថាការតវ៉ាក្តីជិតបញ្ចប់ហើយនាងច្បាស់ជាឈ្នះទើបខ្ញុំចង់អបអរជាមួយនាងជាមុននឹងនិយាយពីការអភិវឌ្ឍនៅវួយហ្វឹងផងក៏ល្អដែរខ្ញុំក៏កំពុងគិតថាគួរធ្វើអ្វីបន្ទាប់ពីឈ្នះរឿងក្តីបងស្រីខ្ញុំហើយក៏ប៉ុន្តែខ្ញុំយល់ថាគ្រប់យ៉ាងសោះក៏ក្រោះសូម្បីតែនេះក៏ធម្មតាណែទៅបន្ទប់ដាក់ស្រាហើយយកស្រាល្អបំផុតមកបាទលោកវុយខាវិនណាតាមពិតទៅខ្ញុំមានបញ្ហាហិរញ្ញវត្ថុបន្តិចបន្តួចឲ្យខ្ញុំ200000សិនបានអត់នាងយក20000ទៅធ្វើអីហើយនិយាយប៉ោចថាជាគ្រួសារខ្ចីតែ20000សិនសោះសួរនោះសួរម្លេះដំបងខ្ញុំគិតថាអាចនិយាយជាមួយលោកពិភាក្សាអំពីអនាគតរបស់វុយហ្វឹងឥឡូវអស់អារម្មណ៍អាលីងយល់ច្រឡំហើយដែលខ្ញុំសួរព្រោះខ្ញុំខ្លាចថា20000អាចនឹងមិនគ្រប់គ្រាន់ខេវិនលោកជាមនុស្សចេះគិតគូរខ្ញុំគ្រប់គ្រងលោកដោយគ្មានលក្ខខណ្ឌសមតម្លៃបំផុតពួកយើងជាគ្រួសារតែមួយបើគិតម្ដងទៀត20000អត់គ្រប់មែនខ្ញុំត្រូវការ50ម៉ឺនឡោះឲ្យលេខគណនីមកល្ងាចចាំខ្ញុំបាញ់លុយនេះមិនបាច់ល្ងាចទេខ្ញុំឲ្យលេខគណនីទៅលោកឥឡូវនេះយកទូរស័ព្ទលោកចេញមកបាន
អ្នកនាង អ្នក សា នាងសា សុំទោសអ្នកនាងសា ក៏មកជិតពេកណា មក ក៏ ញ៉ាំ មកជិ បាយ តពេក ជាមួយលោកវុយអ្នកនាងមានចំណុចចិត្តថាឈ្នះដែរទេ នេះព្រឹងអីទៅឬសហការជាមួយនឹងសម្ព័ន្ធវុយហ្វឹងហ៎ អ្នកនាងនឹងចូលរួមជាមួយវួយហ្វាំងទេសុំឆ្លាញ់តិចមក សូមទោសអរគុណដែលបានបារម្ភ អាយ៉ាមិនក៏មានសំណួរច្រើនម្ល៉េះសួរម្ដងម្នាក់មកមិញសួរអីខ្លះ តើមានកិច្ចសហការជាមួយនឹងវុយហ្វឹងដែរទេ នេះជារឿងសម្ងាត់ពាណិជ្ជកម្មប្រាប់មិននឹងបានទេថតរូបបានថតរូបបានថតរូបបាន ថតរូបទៅក៏បាន ខ្ញុំទុករបស់ជាច្រើនឲ្យប្រពន្ធរបស់ខ្ញុំប្រពន្ធសម្លាញ់ជាអ្នកទុកប្រពន្ធសម្លាញ់ទុកសម្រាប់សម្រាលកូនខ្ញុំគឺសាស្ត្រាចារ្យທາງកនហ្វឹងខ្ញុំកំពុងព្យាបាលវុយស៊ឺលឹកខ្ញុំចង់ដឹងថាវុយស៊ឺលឹកនិងភរិយាយូលីបានបង្កសុទ្ធឬក៏ពិនិត្យអ្វីផ្សេងដែរទេព័ត៌មាននេះនឹងអាចជួយខ្ញុំយ៉ាងច្រើនដល់ការសិក្សារបស់ខ្ញុំទៅលើអាការៈរបស់វុយស៊ឺលឹក ចុះសាស្ត្រាចារ្យមិនឃើញអញ្ចឹងក៏រកខ្ញុំមានការអីពាក់ព័ន្ធនឹងការតវ៉ាក្តីខ្ញុំទេឬក៏បងថ្លៃខ្ញុំចាំអ្វីបានខ្លះហើយ ខ្ញុំក៏មិនដឹងដូចគ្នាតែសាស្ត្រាចារ្យកំពុងមកហើយ កំពុងមកហើយយ៉ាបងស្រីបងមិនដឹងទេថាខ្ញុំរវល់ប៉ុណ្ណាខ្ញុំនៅមានពេលណាត់ទៀតរំខានបងស្រីជួយទៅទឿនសាស្ត្រាចារ្យឲ្យផង សុំចាំបន្តិចទៅ ចា ញ៉ាំទឹកសិនទៅ សាស្ត្រាចារ្យ សុំទោសសាស្ត្រាចារ្យមានការបន្ទាន់គាត់នឹងជួបអ្នកនាងពេលក្រោយ នៅមានពេលក្រោយទៀតដឹងថាខ្ញុំរងចាំយូរប៉ុណ្ណាហើយទេរំខាននាងជួយប្រាប់គេផងថារឿងក្តីនេះខ្ញុំប្រកាសជាឈ្នះគេជួយខ្ញុំឬអត់គ្មានបញ្ហាអ្វីទាំងអស់បើមិនឯសាបងស្រីបើមិនមែនខ្ញុំចង់ឃើញបងថ្លៃឈួតប៉ុណ្ណាខ្ញុំមិននឹកដល់ឥឡូវទេខ្ញុំទៅបាត់យូរហើយប្រាប់សាស្ត្រាចារ្យផងបើគ្មានការអីកុំហៅខ្ញុំមកម្ដងទៀតនៅមានទៀតប្រាប់គាត់ថាគេនៅក្នុងបញ្ជីខ្ញុំបញ្ជីមូលនិធិនៃការសិក្សាស្រាវជ្រាវត្រូវដកចេញជារៀងរហូត អ្នកនាងសាតែរបស់ច្រើនណាស់ ថាកាយស្រីជួយយកទៅឲ្យខ្ញុំផង ណែគឹម អរគុណ អញ្ជើញអង្គុយអ្នកនាងសាខ្ញុំបានត្រៀមកញ្ចប់ VIP ទុកឲ្យអ្នកនាងហើយធានាថាអ្នកនាងនឹងស្អាតជាងមុនទៅទៀត អរគុណថាកាយស្រី សូមអញ្ជើញអ្នកនាងសា អូខេ អ្នកនាងសាខ្ញុំទៅយកទឹកមកជូន ល្អ អ្នកនាងសាយេស៊ីនក្នុងដៃខ្ញុំមានរបាយការណ៍វិតម្លៃមួយផ្អែកលើគំរូ DNA របស់អ្នកនាងប្រៀបធៀបនឹង DNA របស់អ្នកស្រីយើងលីដែលអ្នកស្រីទៅបង្កសុទ្ធនៅក្រៅប្រទេស Screenshot នេះជាផ្នែកមួយនៃរបាយការណ៍បង្ហាញថាអ្នកនាងមិនមែនជាប្អូនស្រីបង្កើតអ្នកស្រីយើងលីទេបើខ្ញុំបង្ហោះព័ត៌មាននេះទៅក្នុងបណ្ដាញសង្គមរឿងក្តីអ្នកនាងនឹងចង់ហើយនឹងមិនបានសូម្បីតែមួយកាក់មួយសេនតែទុកចិត្តចាស់ខ្ញុំគ្មានបំណងធ្វើបែបនេះទេសម្ដៅខ្ញុំសាមញ្ញណាស់ ពេលអ្នកនាងឈ្នះក្តីហើយទទួលបានមរតកខ្ញុំចង់បាន8លានតាមពិតអ្នកនាងគ្មានជំរឿសទេតែខ្ញុំនៅតែចង់ប្រាប់អ្នកនាងថាខ្ញុំរងចាំអ្នកនាងឆ្លើយតបអូខេខ្ញុំយល់ព្រមតែហាមលេងល្បិចនឹងខ្ញុំ
កាហ្វេឈ្ងុយមួយកែវសម្រាប់នារីជាទីស្រឡាញ់របស់បងទោះបីជាម៉ោង1យប់វានៅតែធ្វើឲ្យអូនរីករាយបានដែរ Thank you តែថាម៉ោង1យប់ក៏អូនចង់សម្រាប់ដែរអូនរៀបចូលគេងហើយចូលគេងហើយអូនរកវិធីឈ្នះក្តីបានហើយរងមិនបាននឹងហើយទើបអូនចូលគេងអូនខំអស់លទ្ធភាពហើយពេលនេះដៃគូតវ៉ាក្តីមានប្រៀបជាងពួកគេមានឱកាសឈ្នះច្រើនសាយាយសៀនម្នាក់នេះជាជនបោកប្រាស់ញៀននឹងលបែងស៊ីសងវាឲ្យស្រាប់ក៏មិនជឿដែរថាគេជាពូនស្រីជើលី 6000 លានណាតើឈ្នះឆ្នោតប្រមាណដងទើបមានលុយ 6000 លានមែនទេតែបាយចៅក្រមថ្លឹងថ្លែងផុសតាំងភាគីទាំងសងខាងវិនិច្ឆ័យឲ្យសាយាយសៀនជាអ្នកឈ្នះទោះបងមិនជឿក៏គ្មានន័យនេះហៅថាស្មារតីច្បាប់លុយក៏ខ្វមួយបាច់ឡើងធំត្រូវបានធ្លាក់ដល់ដៃជនបោកប្រាស់មិនសមនោះទេកន្លងមកយ៉ាវលីបានរក្សាទុករូបថតសង្តាថែមទាំងលាក់បានយ៉ាងល្អសង្តាជាណាគេជាមិត្តប្រុសរបស់យ៉ាវលីកាលនាងនៅថៃពួកគេមានកូនម្នាក់ដំបូងពួកគេមានកម្រងរៀបការតែអកុសលពេលគេមកហុងកុងទៀតបំណុលដល់អ្នកភូមិគេចម្ពាក់ក៏ត្រូវក្រុមខ្លះហោះបាញ់ស្លាប់ដូច្នេះទើបចៅលីនិងវុយសិលឹបង្កើតរឿងក្តីចាប់ខ្លះកូនសម្លាញ់កន្លែងពិនិត្យពោះមុនសម្រាប់នៅហុងកុងធំទូលាយជាងនៅថៃឆ្ងាយណាស់តែក៏មានតម្លៃថ្លៃណាស់ដែរតែប៉ាកូនបារម្ភពីកូនទើបចេះចង់ឲ្យម៉ាក់មកពេទ្យប្រាប់ថាពួកយើងមានសុខភាពល្អទាំងម្ដាយទាំងកូនការលំបាកគ្រប់យ៉ាងคล้ายជាមានន័យកូនសម្លាញ់កូនត្រូវធំឡើងមានសុខភាពល្អដូច្នេះទើបសងបិណ្ឌគឺជាកូនវុយលីជាមួយសង្តាស្លាប់បាត់យ៉ាវលីខកចិត្តជាខ្លាំងធ្វើឲ្យកូនក្នុងពោះរលូតបងមើលដឹងពួកគេគឺស្រឡាញ់កូនណាស់ពួកគេមកហុងកុងទាបបំណុលនឹងបានពិនិត្យផ្ទៃពោះមុនសម្រាលកូនមិនបានកើតផ្លូវចិត្តនេះគឺប៉ះពាល់ធ្ងន់ធ្ងរពេងកូពាក់ព័ន្ធស្អីនឹងស្រែកកូនទៅអត់ទេតែពាក់ព័ន្ធនឹងរឿងក្តីទទួលមរតកសាយាវសៀននិងមេធាវីអាក្រក់នោះច្បាស់ជាចាប់មិនខានជើលីនិងសង្តាគឺស្រឡាញ់កូនណាស់ពួកគេថាពេទ្យនៅហុងកុងធំទូលាយជាងនៅថៃការពិនិត្យមានភាពល្អិតល្អន់ប្រកាសជាបន្សល់ទុក DNA យក DNA តែប្រៀបធៀបមិនថាសាយាវសៀនយំសាកបោកខ្លួនប៉ុណ្ណាក៏គ្មានថ្ងៃអាចឈ្នះក្តីបានដែរចុះបើប្រៀបធៀបដូចគ្នានោះអូនដើរស្ទើរតែជុំវិញផែនដីហើយមិនដែលមើលមនុស្សខុសទេអូនច្បាស់ 100% នាងជាជនបោកប្រាស់មានពេលខ្លះបងត្រូវតែជឿនេះគេហៅថាកម្មពៀបើពួកគេមិនធ្វើបាបអូនក្នុងសវនកម្មបងក៏មិនគិតចង់នាំអូនចាក់ចេញពីហុងកុងរកវិធីស្រែកកូដដល់យប់ជ្រៅហើយបើអូនមិនជួយបងក៏មិនបានឃើញតម្រុយនេះដែរបងក៏ជឿជាក់លើកម្មពៀដែរពេលដែលអូនស៊ើបអង្កេតរឿងក្តីចាប់ខ្លាអូនរកមិនឃើញឯកសារនេះតតែសោះមើលទៅយ៉ូលីក៏មិនចង់ឲ្យមរតករបស់នាងទៅប្អូនស្រីខ្លាំងៗនេះដែរខ្ញុំបានទូរស័ព្ទទៅសួរពេទ្យសម្ភពជាទូទៅពេទ្យណែនាំឲ្យអ្នកចិត្តខ្លាចជាម្ដាយថែមពីការពិនិត្យទារកឲ្យធ្វើការពិនិត្យមួយតួខ្លួនដែរបើមានរួមបញ្ចូលការធ្វើតេស្តហ្សិនស្វែងរកជំងឺដំណពូជបើដូចនាងនិយាយយើងលីនិងសំតាស្រឡាញ់កូននេះណាស់ពួកគេច្បាស់ជាធ្វើការពិនិត្យទាំងនេះបែបនេះនាងបន្សល់ទុក DNA ដែលស្ថិតក្រោមអត្តសញ្ញាណសាយ៉ាវលីមិនមានបន្សល់ DNA តែសាយ៉ាវលីមានអរគុណចំពោះតម្រុយសំខាន់នេះខ្ញុំនឹងផ្ញើលិខិតទៅពេទ្យសម្ភពសូមរបាយការណ៍ DNA របស់សាយ៉ាវលីហើយខ្ញុំនឹងស្នើទៅតុលាការសូមប្រៀបធៀបនឹង DNA ពួកគេទាំងពីរអញ្ចឹងខ្ញុំគិតថាបណ្ដឹងមួយនេះគ្មានការតវ៉ាក្តីទៀតទេពួកយើងនឹងឆាប់បានដឹងយ៉ាវលីនិងសាយាសៀនជាបងប្អូនបង្កើតឬអត់មេធាវីទូមានការអ្វីបន្ទាន់ម្លេះខ្ញុំតែងខ្លួនឡើងសវនាការរួញក៏ឡើងតាក់ស៊ីមកភ្លាមតើមានរឿងអីតើរឿងក្តីមានបញ្ហាអ្វីមែនទេប្រាប់ខ្ញុំតាមត្រង់មកនេះជាពន្ធស្រីបង្កើតយូលីឬមួយក៏អត់ឈួតទេអីហេតុអីសុកស្រាប់តែសួរបែបនេះ
ពាក្យចចាមអារ៉ាមអស់នោះលោកកុំទៅខ្វល់អីលោកធ្លាប់ប្រាប់ខ្ញុំថាពួកយើងនិយាយអ្វីមិនសំខាន់ការសម្រេចរបស់តុលាការខ្ញុំសួរនាងថាប្អូនមែនឬមួយក៏មិនមែនប្រកាសជាមែនហើយខ្ញុំជាប្អូនស្រីបង្កើតរបស់ជើលីមិនអញ្ចឹងខ្ញុំធ្វើទាំងអស់នេះដើម្បីអីគិតថាខ្ញុំសប្បាយណាស់ទៅហ៎ភាគីម្ខាងទៀតបានរក DNA ជើលីហើយពួកគេស្នើសុំតុលាការប្រៀបធៀប DNA ពួកនាងដើម្បីបញ្ជាក់ថានាងជាប្អូនបង្កើតឬអត់ស្ដាប់ឲ្យច្បាស់លទ្ធផល DNA មានហើយមិនថានាងពូកែសម្ដែងប៉ុណ្ណាទេមិនថាស្រក់ទឹកភ្នែកដល់អស់ពីខ្លួនលទ្ធផលក៏មិនអាចផ្លាស់ប្ដូរបានដែរបាទនាងគ្មានបញ្ហាទេខ្ញុំឆ្លើយនឹងពួកគេឈប់សិនគឺថា DNA ជាព័ត៌មានសំខាន់និងអាចកំបាំងនៃបុគ្គលមិនមែនចង់ពិនិត្យក៏ពិនិត្យបានទេត្រឹមតែតវ៉ាក្តីកុំបាច់បញ្ចេញការសម្ងាត់បុគ្គលអីបំណងរបស់ខ្ញុំគឺចង់បានទ្រព្យសម្បត្តិបងស្រីយកទៅធ្វើសប្បុរសធម៌តែប៉ុណ្ណោះបងស្រីមិនអាចចង់ឲ្យខ្ញុំពិបាកទេបើខ្ញុំត្រូវពិបាកអញ្ចឹងដដែលអញ្ចឹងមរតកទាំងនោះខ្ញុំលែងចង់បានទៀតហើយនាងនៅធ្វើពុតទៀតខ្ញុំដឹងល្បិចនាងអស់ហើយស្រីចង្រៃនាងគួរតែមើលព័ត៌មានលួចថ្នាំក្នុងសាលាគេថាចូលលេខគ្មានបន្សល់ទុក DNA ទេនឹងមានរូបរាងដូចគេតែបន្តិចក៏ឆ្លៀតឱកាសគេងចំណេញនឹងជាជនបោកប្រាស់អន់ជនបោកប្រាស់អន់ស្អីកុំភ្លេចណាលោកជាអ្នករកខ្ញុំមុនលោកដឹងថាគ្មានលទ្ធផល DNA ទៅបានជាសុំចំណាយពីខ្ញុំច្រើនលោកជាប្រុសធន់អន់បំផុតលោកទៅជាមេធាវីបោកប្រាស់អន់ខ្ញុំមិនចង់ឆ្លុះជាមួយនឹងទេខ្ញុំនឹងស្នើទៅតុលាការឲ្យបញ្ឈប់រឿងក្តីនេះនិងឆាប់ចេញពីកន្លែងហ្នឹងទៅសុំតើខ្ញុំសុំឈប់ព្រោះលោកគ្មានសមត្ថភាពលោកត្រូវបញ្ឈប់មរតក 6000 លានកំពុងតែរងចាំខ្ញុំគេជាច្រើនចាំទទួលរឿងក្តីខ្ញុំលោកនឹងស្ដាយក្រោយទៅស្លាប់ទេអាប៊ុយលោកជាបរិសង្ហាមានចិត្តល្អប្រាប់មកថាសាស្ត្រាចារ្យនៅណាហើយសាស្ត្រាចារ្យរវល់គាត់ថាមិនចង់ជួបអ្នកណាទេម្ចាស់លើកមុនអ្នកនាងថាគឺមិនចង់ជួបគាត់មិនចឹងហ៎គឺខ្ញុំមិនល្អគឺអណ្ដាតខ្ញុំអត់ឆ្អឹងខ្ញុំដាក់ឈ្មោះឲ្យសាស្ត្រាចារ្យចូលបញ្ជីឧបត្ថម្ភវិញហើយលោកនៅលេខរៀងទី2អូខេហើយមិនចាំបាច់អរគុណទេខ្ញុំត្រឹមតែជាក្មេងស្រីម្នាក់នៅហុងកុងខ្ញុំមិនស្គាល់អ្នកណាទេមានតែសាស្ត្រាចារ្យតែប៉ុណ្ណោះអាចជួយខ្ញុំបានបើថ្ងៃនេះមិនបានជួបគាត់ខ្ញុំនឹងមិនទៅណាទាំងអស់បានហើយឈប់បង្កបញ្ហាទៅសាស្ត្រាចារ្យព័ត៌មានចុះហើយតុលាការទទួលបាន DNA ជើលីមេធាវីនាងក៏បានស្នើសុំទៅតុលាការបញ្ឈប់ក្តីដែរហើយខ្ញុំក៏គ្មានវិធីអីជួយនាងបានដែរអត់ទេសាស្ត្រាចារ្យរឿងក្តីអាចបន្តទៀតបានពួកគេមាន DNA បងស្រីខ្ញុំមែនតែវាកន្លងទៅយូរហើយគំរូ DNA អាចនឹងខុសក៏ថាបានដែរណាឬប្រហែលជាមានកំហុសពេលធ្វើទេសាស្ត្រាចារ្យលោកមានជំនាញផ្នែកនេះសូមជួយធ្វើជាសាក្សីឲ្យខ្ញុំផងប្រាប់គេទៅថា DNA យកជាការមិនបានពេលខ្ញុំបានមរតក 6000 លាននោះរួចហើយលោកហាមាត់ថាប្រមាណនឹងបានប៉ុណ្ណោះខ្ញុំនឹងឲ្យរង្វាន់លោកដូចពាន Nobel អញ្ចឹងអ្វីជូនដំណើរនាងសាស្ត្រាចារ្យខ្ញុំសូមវសាស្ត្រាចារ្យសូមជើញចេញទៅថ្មីនេះមិនដែរមានសត្រូវច្រើនណាស់ហ៎លោកសិនមករកខ្ញុំតកកហល់ជាប់បំណុលច្រើនណាស់លោកសិនអត់លេងសើចទេលោកអរនឹងខ្ញុំលើកនេះខ្ញុំត្រូវការលោកចឹងត្រូវមើលព័ត៌មានអញជាស្អីបានឈួតវិញបើកាស៊ីណូនៅកម្ពុជាបាន 2-3 ឆ្នាំហើយ2-3 ឆ្នាំហើយហ៎ចង់លេងសើចស្អីបើកាស៊ីណូនៅកម្ពុជាហេតុអីក៏ប្រាប់ខ្ញុំស្រាប់ខ្ញុំសិនស្រីម្នាក់នោះជំពាក់លុយឈួតវិញច្រើនណាស់បូកទាំងការទាំងខ្ទង់រាប់ម៉ឺនដុល្លារតែឈួតវិញមិនបានទាបបំណុលពីនាងវិញទេនាងជាអ្នកណាសូមបីឈួតវិញក៏មិនហ៊ានធ្វើអីគឺសារយើសៀនដែលលោកកំពុងតែធ្លាប់មើលខ្ញុំមានតម្រុយពីនាងច្រើនណាស់រកបានស្អីខ្លះ5មកមើលអ្នករាយការណ៍ប្រាប់ខ្ញុំថា4ឆ្នាំមុនឈួតវិញបានជួបសារយើសៀន
នៅកាស៊ីណូគេនៅកម្ពុជាកាលនោះនាងបន្លំអត្តសញ្ញាណចរន្តដងបោកប្រាស់គេ CIB ធ្លាប់ស៊ើបអង្កេតនៅកម្ពុជានឹងបានដឹងថា7ឆ្នាំមុននាងបោកប្រាស់គេនៅខេត្តស្ទឹងត្រែងនឹងត្រូវប៉ូលីសចាប់ខ្លួនតែមិនដឹងហេតុអីនាងរួចខ្លួនបានរឿងក្តីមិនទាន់ដោះស្រាយទេស្រីម្នាក់នេះពិតជាមិនធម្មតាមែន អញ្ចឹងតើទើបបានជាពិបាករកព័ត៌មាននាងណានាងបន្លំអត្តសញ្ញាណបោកប្រាស់មនុស្សពេលដែលនាងបញ្ចប់ការតវ៉ាហើយក៏បដិសេធពិនិត្យ DNA ខ្ញុំដឹងថាមានអីខុសប្រក្រតីមើលទៅឯកសារនាងដាក់ឲ្យតុលាការសិតតែជាឯកសារคล้ายៗយើងចាំបាច់ត្រូវតែបដៅស្រីម្នាក់នេះសិននាំខ្លួននាងមកស៊ើបបន្ថែមទទួលបញ្ជាហេតុអីខ្ញុំបដិសេធប្រៀបធៀប DNA ខ្ញុំមិនចង់គឺមិនចង់ហើយខ្ញុំមានដំណោះពូចម្យ៉ាងខ្ញុំមិនចង់ឲ្យគេដឹងវាជាឯកជនភាពរបស់ខ្ញុំ ល្បិចច្រើនមែនខ្ញុំថានាងខ្លាចត្រូវគេចាប់បានថាខ្លាញ់ទៅវិញទេថាអញ្ចឹងក៏អញ្ចឹងចាខ្ញុំគ្មានអីត្រូវនិយាយទេនាងមិននិយាយក៏យើងនៅតែអាចរកឃើញថារាល់ឯកសារដែលនាងដាក់ឲ្យតុលាការសិតតែคล้ายៗលោកសិននៅចាំពេលមេធាវីខ្ញុំបោះអាក្រាតលោកនឹងចាំងស៊ីនៅតុលាការទេហើយតែខ្ញុំដឹងយ៉ាងម៉េចបានទេថាលោកសងសឹកខ្ញុំព្រោះតែរឿងនោះឬអត់ថែមទាំងប្រើកសែភ្នែកគួរឲ្យខ្លាចមកខ្ញុំទៀតហើយយ៉ាគួរឲ្យខ្លាចខ្លាំងណាស់មានអារម្មណ៍ថាពេលនេះខ្ញុំកំពុងស្ថិតក្នុងគ្រោះថ្នាក់អត់ទេខ្ញុំចង់ជួបថ្នាក់លើរបស់លោកខ្ញុំត្រូវការមេធាវីខ្ញុំចង់ស្នើដោយការនាំខ្លួនចូលតុលាការខ្ញុំចង់ចេញពីទីនេះនាងជប់បង្ករឿងទៅបាច់ចលាចលទីនាងចង់បានមេធាវីបានគ្រប់ពេលនាងចង់ប្តឹងគ្មានអនាគតទេយើងមានសិទ្ធិឃុំនាង48ម៉ោងអេលោកសិនមិនចាំបាច់ធ្វើដល់ថ្នាក់នេះទេអង្គុយចុះនិយាយគ្នាសិនទេខ្ញុំសុំដកពាក្យដែលខ្ញុំនិយាយមកវិញលោកសិនម៉ាដាមដោះលែងខ្ញុំទៅណាបានទេមើលទៅនាងមិនទាន់អស់ល្បិចទេសួរចម្លើយបន្តទទួលបញ្ជាម្នាក់នោះត្រូវធានាចេញទៅហើយអូអ្នកស្នងមរតក$6000 លានម្នាក់នោះកំពុងតែរកលុយធានាខ្លួនចេញអាឡូខេវិនខ្ញុំអាស៊ានណាគឺប៉ូលីសមិនទទួលទូទាត់ credit card ទទួលបានសារហើយឲ្យមនុស្សមកធានាខ្ញុំផងតែ1000ទេណាខ្ញុំកំពុងតែចាំលងគ្រាន់តែ1000នាងរកគេមិនបានផង1000ក្នុងខ្លួនក៏គ្មានច្បាស់ណាស់ជាជនបោកប្រាស់អាឡូមេធាវីទូខ្ញុំមានការចង់និយាយលោកមកប៉ោះប៉ូលីសធានាខ្ញុំតិចមកមិនកំណាញ់ទេមែនទេមកខ្ញុំវិញផងអាឡូខេវិនគឺខ្ញុំណារកអ្នកមកធានាខ្ញុំមិនបានទេមែនទេកិនចេះទៅខ្ញុំនឹងសុំម៉ាដាមទូទាត់តាមអនឡាញមេធាវីទូខ្ញុំដឹងថាលោកជាមេធាវីលំដាប់សម្ដីខ្ញុំលោកកុំទុកក្នុងចិត្តពេកអីលោកឲ្យសិស្សលោកមកជួយខ្ញុំបន្តិចមកម្នាក់ដែលចូលហាត់ការថ្មីនោះណាបានទេពួកគេសុទ្ធតែមិនខ្វល់ពីខ្ញុំម៉ាដាមដឹងស្រាប់ហើយមនុស្សសម័យទំនើបនេះកម្រដាក់លុយសុទ្ធតាមខ្លួនណាមើលណែខ្សែដៃនេះអាចយកធានាបានទេវាថ្លៃលើស1000ទៀតណាអ្នកនាងនេះមិនមែនហាងបញ្ចាំទេលោកប៉ូលីសសង្ហាអត់ទៅអាចឲ្យខ្ញុំខ្ចីលុយ1000សិនឲ្យខ្ញុំបានទៅផ្ទះវិញផងបានទេសូមវ៉ាខ្ញុំត្រូវប៉ូលីសចាប់ខ្លួនគ្មានលុយធានាចេញទេខ្ញុំទូរស័ព្ទទៅសាស្ត្រាចារ្យជាជំរឿនចុងក្រោយហើយសូមជួយខ្ញុំផងដើម្បីបង់ថ្លៃឈ្មោះរបស់ខ្ញុំសូមជួយខ្ញុំផងតែមិនឲ្យប្រើទូរស័ព្ទទេអូខេឲ្យទូរស័ព្ទមកខ្ញុំវិញមកអត់ទេនាំប្រពន្ធខ្ញុំមកខ្ញុំនឹកប្រពន្ធខ្ញុំណាឯងតែចង់បានប្រពន្ធឯងតែនេះស្លាប់បាត់ទៅហើយនាងមិនទាន់ស្លាប់ទេឯងនាំនាងមកជួបខ្ញុំធ្លាប់ឃើញនាងពីមុនមិនមែនប្រពន្ធឯងទេនាងជាជនបោកប្រាស់ឯងកុហកខ្ញុំចាំបានរឿងច្រើនណាស់ខ្ញុំចាំបានខ្ញុំរៀបផែនការធំមួយតែឯងចាំបានអីពិភពលោកនេះពិតជាអាក្រក់ណាស់ការពិតជាការឈឺចាប់ខ្ញុំនឹងកំទេចពិភពលោកសាស្ត្រាចារ្យអរគុណដែលទៅធានាខ្ញុំដោយផ្ទាល់អ្នកសិក្សាដូចជាលោកពិតជាមានភក្ដីភាពមែនមិនដូចជាប្រុសអាក្រក់ជនក្បត់ទាំងអស់នោះទេសាស្ត្រាចារ្យពេលខ្ញុំបានមរតកបងស្រីខ្ញុំហើយខ្ញុំសន្យាខ្ញុំនឹងកសាងមណ្ឌលស្រាវជ្រាវជីវៈមួយឲ្យលោកហើយសង់រូបលោកធ្វើពីសំរិទ្ធមួយនៅមាត់ទ្វារចោលមិនមែនជាបងប្អូនបង្កើតតែជាបងប្អូនជីដូនមួយ
នាងបដិសេធមិនប្រៀបធៀប DNA ជាមួយនឹងជើលីត្រូវប៉ូលីសចោទពីបទឆបោកនិងក្លែងបន្លំនាងមិនចាំបាច់ធ្វើពុតជាប្អូនស្រីជើលីទេវាធ្វើឲ្យបេះដូងខ្ញុំមិនចង់ជួយនាងអត់ទេសាស្ត្រាចារ្យខ្ញុំអត់កុហកទេខ្ញុំពិតជាប្អូនស្រីជើលីមែនគ្រាន់តែមិនមែនប្អូនបង្កើតមិនមែនប្អូនបង្កើតយ៉ាងម៉េចវិញបានន័យថាខ្ញុំជាមួយនឹងអ្នកស្រីជើលីពួកយើងមានលោកតារួមគ្នាអញ្ចឹងបានជារូបរាងស្តៀងគ្នានិង DNA ក៏ប្រហាក់ប្រហែលគ្នាខ្ញុំធំឡើងជាមួយនឹងជើលីមែនកាលខ្ញុំអាយុ2ឆ្នាំប៉ាម៉ាក់ខ្ញុំបានចែកឋានតែសំណាងលោកពូរបស់ខ្ញុំដែលត្រូវជាប៉ាជើលីជួយចិញ្ចឹមខ្ញុំតែពេលគ្រោះទឹកជំនន់បង្កជាការបាក់ដីខ្ញុំក៏បែកពីពួកគាត់តាំងពីពេលនោះមកខ្ញុំបានមើលព័ត៌មានដែលផ្សាយពីការស្លាប់របស់គាត់ពេលនោះទើបដឹងថាគាត់បានមកហុងកុងនិងជាស្ត្រីអ្នកមានទានដូច្នេះនាងដឹងថាបងស្រីនាងបន្សល់ទុកមរតកច្រើនទើបបន្លំខ្លួនជាប្អូនស្រីបង្កើតតាមពិតទៅកាលខ្ញុំនៅស្រុកខ្មែរជំពាក់លុយបនលបែងមួយចំនួនច្រើនគួរសមដែរមិនថាខ្ញុំខំប្រឹងស្រង់ដើមយ៉ាងណាក៏គ្មានលុយសងគេដែរដូច្នេះខ្ញុំក៏ចូលឆែកមើលអនឡាញពីច្បាប់ទទួលមរតកនៅហុងកុងខ្ញុំគិតថាប្តីរបស់គាត់คล้ายទៅជាមនុស្សឈួតហើយអញ្ចឹងទៅបានជាខ្ញុំចង់សាក់លបងលេងទៅបើមើលតាមរូបរាងកុំថាឡើយបងប្អូនបង្កើតថាកូនភ្លោះក៏ដូចគ្នាដែរត្រូវហើយតែដើម្បីឲ្យកាន់តែដូចគាត់ខ្ញុំបានកែកុនមុខថែមបន្តិចបន្តួចអញ្ចឹងឯកសារទាំងអស់នោះខ្លាញ់បន្លំទាំងអស់មិនអាចនិយាយអញ្ចឹងទេក្រោយលោកពូយកខ្ញុំមកចិញ្ចឹមពួកយើងបានរើទៅនៅភូមិតាកឹងដូច្នេះអ្នកភូមិនៅទីនោះគិតថាពួកយើងជាគ្រួសារតែមួយនិងពួកខ្ញុំជាបងប្អូននឹងគ្នាទោះយ៉ាងណានាងនិយាយកុហកធ្វើបែបនេះមុននឹងក្រោយគង់តែត្រូវគេចាប់បានរឿងរ៉ាវកើតឡើងដល់ថ្នាក់នេះនាងអាចនឹងត្រូវមានទោសទៀតខ្ញុំថាបើនាងមិនទាល់ច្រកទេនាងក៏មិនធ្វើអញ្ចឹងដែរមែនទេត្រូវហើយយ៉ាទីបំផុតមានអ្នកដែលយល់ពីខ្ញុំហើយលោកដឹងទេថាគ្រប់យ៉ាងដែលខ្ញុំនិយាយក្នុងតុលាការមិនមែនកុហកទាំងអស់ទេកាលខ្ញុំនៅពីតូចខ្ញុំពិតជាស្និទ្ធស្នាលនឹងយើងលីពិតមែនខ្ញុំឃើញនាងរៀបរាប់ទាំងទឹកភ្នែកទឹកសម្បោបើថាសម្ដែងក៏ពិបាកដែរប្រាកដជាអញ្ចឹងហើយតែគួរឲ្យស្ដាយមានតែសាស្ត្រាចារ្យម្នាក់ដែលជឿខ្ញុំប៉ូលីសមិនជឿទេថែមទាំងពិន័យលុយខ្ញុំទៀតប្រហែលជាខ្ញុំអាចសាកល្បងជួយនាងសាស្ត្រាចារ្យជួយខ្ញុំទេគេថាមនុស្សជួយគ្នាទៅវិញទៅមកពេលនេះខ្ញុំជួយនាងប្រហែលជាពេលក្រោយនាងអាចជួយខ្ញុំវិញល្អអរគុណសាស្ត្រាចារ្យអរគុណប៉ុណ្ណឹងអ្នកនាងសាយើសៀនសុំជំនួយពីសាកលវិទ្យាល័យភាគីទី3ឯករាជ្យជួយពិនិត្យ DNA ជួយលទ្ធផលយ៉ាងម៉េចបញ្ជាក់ថានាងនិងអ្នកស្រីយើលីមិនមែនជាបងប្អូនបង្កើតនឹងគ្នាតែជាបងប្អូនជីដូនមួយនេះបញ្ជាក់ថាពួកគេមិនមែនបងប្អូនបង្កើតបានន័យថាសាយើសៀនបានប្រព្រឹត្តបទល្មើសឆបោកតែបើតាមចម្លើយរបស់អ្នកនាងសាកន្លងមកនាងមិនដឹងទេថានាងនិងយើលីមិនមែនជាបងប្អូនបង្កើតនឹងគ្នាតាំងពីពេលនាងចាំបាននាងហៅយើលីថាជាបងស្រីហើយហៅម៉ាក់ប៉ាយើលីថាជាម៉ាក់ប៉ាលោកនិយាយអីក៏បានដែរអ្នកនាងសាក៏បានសួរអ្នកភូមិតាកាទិញរួចហើយអ្នកភូមិថ្មីភាគច្រើនមិនដឹងតែចាស់ក្នុងភូមិថាគាត់ចាំបានប៉ាយើលីធ្លាប់ប្រាប់ថាធ្លាប់មានបងប្រុសម្នាក់បន្ទាប់ពីបងប្រុសស្លាប់បាត់គ្រួសារយើលីក៏រើទៅភូមិតាកឹងប្អូនប្រុសម្នាក់នេះក៏คล้ายជាប៉ាបង្កើតរបស់អ្នកនាងសាហើយប៉ារបស់អ្នកនាងសាស្លាប់តាំងពីនាងនៅតូចខ្ញុំជឿជាក់ថាអ្នកនាងសាគឺពូនាងយកមកចិញ្ចឹមទោះជានាងត្រូវប៉ាយើលីយកមកចិញ្ចឹមក៏មិនបានន័យថាមិនចាំប្រវត្តិខ្លួនឯងដែរគាត់គឺសាស្ត្រាចារ្យតៃអ្នកនរវិទ្យាប្រវត្តិសាស្ត្រឲ្យគាត់វិភាគក្តីនេះដោយប្រើនរវិទ្យាទៅជនជាតិចិនផ្ដោតសំខាន់ទៅលើត្រកូលក្រៅពីសមាជិកគ្រួសារអ្នកដែលមានជីតារួមគឺជាញាតិជិតដិតនៅចិនរួមទាំងហុងកុងបងប្អូនជីដូនមួយនៅតែហៅថាបងប្អូនជនជាតិចិនមិនទម្លាប់ស្មូមកូននៅនេសាត្រូវពូយកទៅចិញ្ចឹមទាំងត្រូវហៅថាប៉ាទុកថាជាការស្មូមកូនឪពុកម្ដាយមិនប្រាប់ថានាងជាកូនចិញ្ចឹមសមហេតុផលពួកគេរស់នៅដូចជាគ្រួសារដូច្នេះអ្នកនាងសាថាយើលីជាបងស្រីខ្លួនមិនមែនចេតនាកុហកទេយើងមិនអាចនិយាយថាក្តីនេះអ្នកនាងសាមិនបានធ្វើកំហុសទេតែនាងពិតជាស្អាតស្អំមែនតាមពិតតាមច្បាប់អចលនវត្ថុនៅហុងកុងបងប្អូនជីដូនមួយគ្មានសិទ្ធិបានមរតកប្រទេសដទៃក៏យល់ស្របអាចនិយាយបានថាអ្នកនាងសាគ្មានសំណាងក៏ប៉ុន្តែត្រូវចោទប្រកាន់ឬអត់អាស្រ័យលើការសម្រេចចិត្តផ្នែកយុត្តិធម៌និងប៉ូលីសតែលោកយល់យ៉ាងណាដែរបើពិចារណាតាមជំនាញអ្នកទាំងពីរភស្តុតាងដែលមានការកំណត់ភាពត្រឹមត្រូវនៃឯកសារមិនមែនជារឿងងាយទេម្យ៉ាងយើងក៏គ្មានភស្តុតាងគ្រប់គ្រាន់បញ្ជាក់ថាសាយើសៀនពិតជាមានចេតនាបន្លំធ្វើជាប្អូនស្រីបង្កើតយើលី
បន្តរឿងក្តីនាំឲ្យខាតពេលវេលានិងធនធានបែបនេះក៏មិនមែនដើម្បីប្រយោជន៍សាធារណៈដូច្នេះយើងសម្រេចចិត្តមិនចោទទោសសាយឺសៀនអញ្ចឹងល្អពួកខ្ញុំគោរពតាមការសម្រេចចិត្តមន្ត្រីយុតិធម៌ប្រពន្ធសម្លាញ់ចាំយូរហើយមែនទេចាលោកប្តីប្រពន្ធសម្លាញ់បងនឹកអូនណាអូនក៏នឹកបងដែរលោកប្តីល្អណាស់ដែលបានជួបអូនបងមានរឿងជាច្រើនចង់ប្រាប់អូនល្អណាស់តើឯងមានរឿងអីចង់ប្រាប់ប្រពន្ធសម្លាញ់អូនស្រេកទឹកទេបងមានទឹកផ្លែភ្នៅតែផ្លែភ្នៅភ្លក់សិនទៅថាចូលចិត្តអត់រសជាតិឆ្ងាញ់រសជាតិដូចនៅស្រង់បើអូនចូលចិត្តបងនឹងធ្វើឲ្យអូនល្អតែចាប់ហើយភ្លេចយកមកហេតុអីក៏ខ្ញុំភ្លេចខ្ញុំអត់បានការណាមិនអីទេលើកក្រោយយកមកក៏បានលើកក្រោយបងនឹងចាំខ្ញុំជួយប៉ូលីសសិក្សាពីវយស៊ឺលឹកមករហូតក្រោយពីគេបានជួបនាងស្ថានភាពគេប្រសើរណាស់ខ្ញុំជឿថាព្រោះតែនាងមានរូបរាងដូចជាយៅលីទើបធ្វើឲ្យគេយល់ច្រឡំខ្ញុំចង់ឲ្យនាងជួយខ្ញុំទៅមើលគេរាល់ថ្ងៃហើយសាស្ត្រាចារ្យលោកធ្លាប់ជួយខ្ញុំវយសិលជាបងថ្លៃខ្ញុំប្រកាសណាស់ខ្ញុំចង់ជួយលោកតែលោកក៏ដឹងដែរថាខ្ញុំនៅហុងកុងគ្មានសាច់ញាតិទេចំណូលក៏គ្មានខ្ញុំគ្មានលុយបង់ថ្លៃផ្ទះសំណាក់ដែលខ្ញុំស្នាក់នៅទេម្យ៉ាងទៀតខ្ញុំត្រូវដោះស្រាយរឿងម្ចាស់បំណុលបើនៅតែបែបនេះខ្ញុំគិតថាត្រូវទៅកម្ពុជាវិញហើយដល់ពេលនោះខ្ញុំជួយលោកមិនបានទេទុកចិត្តចុះខ្ញុំមានមូលនិធិស្រាវជ្រាវខ្ញុំអាចស្នើសុំសាកលវិទ្យាល័យជួលនាងឲ្យមកធ្វើជាជំនួយការខ្ញុំប្រាក់ឈ្នួលសមរម្យថ្លៃស្នាក់នៅចំណាយធ្វើដំណើរនាងអាចមកយកពីខ្ញុំបានចំណែកបំណុលនាងខ្ញុំអាចជួយរៀបចំដោយមិនគិតកម្រៃបើអញ្ចឹងល្អណាស់ខ្ញុំអាចជួយលោកខ្ញុំអាចជួយបងថ្លៃតាមពិតទៅខ្ញុំពិតជាចង់នៅហុងកុងណាស់ឥឡូវសាស្ត្រាចារ្យផ្ដល់ឱកាសឲ្យខ្ញុំម្ដងទៀតទោះលេងល្បែងក៏មិនខ្ញុំចង់បានន័យថាចង់ថាខ្ញុំនឹងខំប្រឹងឲ្យអស់ពីលទ្ធភាពជួយសាស្ត្រាចារ្យទុកចិត្តចាសុំទោសខ្ញុំជាប់ឈៀវលើមកបន្តិចយ៉ាងម៉េចខ្ញុំដឹងថាឯងរវល់តែរវល់យ៉ាងណាក៏គួរបដូរខោអាវដែរឈុតនេះឯងស្លៀកតាំងពីម្សិលមិញមែនទេអត់ទេអាវមិនដូចគ្នាឯណាលេវក៏ខុសគ្នាដែរណែណាតែមើលដឹងទៅខ្ញុំត្រូវឡើងសវនាការនឹងជួបភ្ញៀវច្បាស់ជាត្រូវស្លៀកពាក់ឲ្យសមរម្យចង់ឲ្យស្លៀកឈុតពណ៌ឆើតដូចឡើងឆាកមែនទេអាទិត្យមុនពេលចេញពីធ្វើការយើងបានទៅផឹកតែនៅ Repul Bay ឯងស្លៀកខ្មៅសនឹងប្រផេះមិនធន់ខ្លះទេតើអាចបន្ថែមពណ៌ជីវិតខ្លះបានទេជីវិតស្រស់បំព្រងមិនអាស្រ័យលើការស្លៀកពាក់គឺអាស្រ័យលើខ្លួនយើងដោយផ្ទាល់ឯងមានទំនុកចិត្តណាស់ខ្ញុំកំពុងតែរវល់លើរឿងក្តីមួយកូនស្រីស្ដេចបត្រកូលលូដែលធ្វើជាស័ក្តិសិទ្ធិអាយកាមួយថ្ងៃមុនឡើងសវនកម្មពួកយើងបានជួបនឹងនិកនិងជជែកគ្នារួចនាងក៏បានសួរនាំនិកពីខ្ញុំថែមទាំងសុំលេខទូរស័ព្ទនិកពីខ្ញុំទៀតចុះឯងធ្វើម៉េចខ្ញុំឲ្យលេខ Ryan ជំនួយការខ្ញុំនៅសាចេញទៀតនេះសពបញ្ជាក់ថានិកគេនៅមានទីផ្សារខ្ញុំក៏នៅមានទីផ្សារដែរមិនខុសទេឯងដឹងតម្លៃទីផ្សាររបស់ខ្លួនឯងច្បាស់បញ្ហាត្រង់ថាឯងមិនអាចដឹងតម្លៃទីផ្សាររបស់និកឯងនៅសាចេញទៀតមិនគិតរកវិធីបង្ការទេមករកខ្ញុំភ្លាមអញ្ចឹងតើមានការអីទៅអត់ទេគឺចិត្តដល់ថ្ងៃកំណត់កូនថ្វាខ្ញុំថ្មីនេះគឺខ្ញុំរវល់ណាស់ជប់នេះក៏ទំនេរក៏ហៅមកញ៉ាំអីទៅហើយក៏ឆ្លៀតយកកាដូជុំឲ្យសូមអរគុណចំនួនកូនប្រុសហើយកុំងទៅថ្មីនេះរវល់ដែរទេមានបានទៅ shopping ជាមួយសលដែរអត់មានសំណួរអីសួរតាមត្រង់មកចាស់ហើយសលទិញខោអាវថ្មីច្រើនឈុតវាដូចជាមិនមែនស្ទាយតបតែងខ្លួន
របស់នាងតតែសោះហើយណាឆិតពណ៌ឆាតមែនទេមានរពណ៌ក្រហមអសាវីស្រស់ស្អាតនិងសិចស៊ីបន្តិចមែនហើយមិនបានជានាងដឹងខ្ញុំទៅទិញជាមួយនាងតែមិនទាំងអស់ទេនាងទិញខ្លួនឯងខ្លះហេតុអីបានជានាងស្រាប់តែបដូរការតុបតែងខ្លួនថានាងមានរឿងអ្វីកើតឡើងមែនទេអ្នកទាំងពីរគួរតែរៀបការទៅបងហៅម៉ារីទៅញ៉ាំអាហារពេលល្ងាចដើម្បីសួរមូលហេតុអូនបដូរការតុបតែងខ្លួនណាសុកអូនក៏ទៅ shopping ជាមួយម៉ារីទិញខោអាវពណ៌ឆើតព្រោះតែអ្នកនាងលូមែនដែរទេហើយពួកយើងសុទ្ធតែបានដឹងពីគ្នាទៅវិញទៅមកតែពួកយើងនៅតែត្រូវការអ្នកដទៃដើម្បីប្រកាសចិត្តវិធីល្អបំផុតគឺប្រាប់ពិភពលោកឲ្យបានដឹងទៅបងចង់ថាអ្នកទាំងពីរគួរតែរៀបការទៅយើងរៀបការទៅពីសន្យាមិនស្មើនឹងការរៀបការទេវាជាការប្រកាសឲ្យគ្រប់គ្នាបានដឹងឬអ្វីមួយយ៉ាងទៀតថាពួកយើងដកខ្លួនចេញពីផ្សារទំនិញនៅគិតអីទៀតណានៅខ្លាចគិតថាពួកយើងដូចប៉ាម៉ាអូនណាបងមិនដូចជាពួកគាត់ទេពួកគាត់ដូចជាផ្លូវលឿនលឿននៅប្រទេសកម្ពុជាយ៉ាងអញ្ចឹងចំណែកបងគឺជាទូកទេសចរដែលបណ្ដែតខ្លួនជឿតដូចនៅមុខវាំងអញ្ចឹងបងដឹកបានតែម្នាក់គត់ទាំងបច្ចុប្បន្ននិងអនាគតនេះបើដូចកប៉ាល់ទីតនិចវិញនោះអញ្ចឹងបងធ្វើជាបន្ទាត់ទ្វារចាំទ្រអូនឲ្យរួចរស់ជីវិតហេសុលតើអូនជុលព្រមធ្វើដំណើរតាមទឹកបណ្ដែតខ្លួនជិតនៅមាត់ទន្លេមុខវាំងជាមួយបងទេរៀបការនឹងបងទៅហេមកហូបគ្រាន់អត់អញ្ចឹងកំងកងានដុតមកខាងឬក៏ក្តាមអបបឺថែបោគ្រប់ហើយពួកយើងញ៉ាំមិនអស់ទេពូហ្វូថ្ងៃនេះក្នុងឱកាសល្អអីដែរទៅប៉ៅពួកយើងញ៉ាំអីអើយគ្រប់គ្នាឃើញនិកតាំងពីតូចដល់ធំថ្ងៃនេះខ្ញុំមានរឿងចង់ប្រាប់និកហើយនឹង Hazel ពួកគេជិតរៀបការហើយវ៉ាវសូមអបអរពូចង់បានកូនប្រសាស្រីម្នាក់នេះយូរហើយឥឡូវបានដូចចិត្តហើយលោកនេះចាំញ៉ាំការនេះច្រើនឆ្នាំហើយចិត្តបានកូនប្រសាស្រីប្រកបចិត្តសប្បាយចិត្តច្បាស់ចិត្តត្រូវជប់លៀងហើយតែណាក៏100តុកដែរមើលទេខ្ញុំណាជាប៉ាជាម៉ាក់ក្មេកដែលបើកចិត្តទៅលីបំផុតលើលោកពួកគេចង់ធ្វើយ៉ាងម៉េចក៏បានចង់ធ្វើកម្មវិធីនៅបរទេសក៏មិនថា Hazel ហៅខ្ញុំថាប៉ាក្មេកឬក៏ហៅខ្ញុំ Daddy ខ្ញុំក៏មិនប្រកាន់ដែរឲ្យតែពួកគេមានសេចក្តីសុខទៅបានហើយពួកគេប្រកាសជាបានសុខហើយព្រោះបានកដូរធំពីប៉ានិងប៉ាក្មេកតើពូនឹងឲ្យផ្ទះនៅកវ៉ាងថុងឲ្យជាចំណងដៃដល់ពួកគេឬផ្ទះនៅម៉ាអានសានជាប់មាត់សមុទ្រទៅពួកគេកូនប្រុសខ្ញុំរៀបការទាំងមូលប្រកាសជាឲ្យផ្ទះនៅកៅឡុងជាចំណងដៃហើយពេលដែលចៅខ្ញុំកើតមកខ្ញុំនឹងឲ្យគេទៅរៀននៅសាលាល្អបំផុតនៅកៅឡុងនេះហើយវ៉ាអស្ចារ្យណាស់ចាស្អីទៅទ្រព្យសម្បត្តិរបស់ខ្ញុំគង់តែបកគលឲ្យកូននិងចៅប្រុសទោះជាពួកគេមានកូនស្មើនឹងក្រុមបាល់ទាត់មួយក៏ខ្ញុំនៅតែអាចឲ្យផ្ទះពួកគេម្នាក់មួយបានដែរនេះពូចាំបាច់ត្រូវបែងចែកទ្រព្យសម្បត្តិដែរប្រកាសជាត្រូវហើយពូហ្វូគាត់មានផ្ទះច្រើនណាស់មានមើលព័ត៌មានឬអត់ពេលពួកសេដ្ឋីលែងលះនឹងប្រពន្ធទ្រព្យពាក់កណ្ដាលនឹងត្រូវឲ្យទៅប្រពន្ធនេះជាការពិតដែរបើសិនជាខ្ញុំក្មេងជាងនេះតែ20ឆ្នាំខ្ញុំនឹងរកសេដ្ឋីលាក់មុខដោយពូហ្វុងម្នាក់ហើយធ្វើជាអ្នកមានខ្ញុំក៏គិតចឹងដែរមើលស្រីគេថាចោះថាពូជាសេដ្ឋីលាក់មុខពូត្រៀមខ្លួនហើយទៅថាត្រូវបែងចែកទ្រព្យយ៉ាងម៉េចពូហ្វូពូមានគម្រោងប្រកល់ផ្ទះនៅកាឡុងជាចំណងដៃដល់ពួកខ្ញុំមែនទេហេមិនបានជាដឹងព្រោះប៉ាជាកម្ពុជាប៉ានិងជាកម្ពុជាប៉ាក្មេកល្អមានមនុស្សចិត្តទូលាយ
មិនត្រឹមតែពួកខ្ញុំទេអ្នកចិត្តខាងនៅម្ដុំនេះសុទ្ធតែបានដឹងឮត្រឹមល្អនឹងពួកយើងបានហើយមិនបាច់ឲ្យផ្ទះពួកយើងទេ Hazel ជាកូនប្រសាស្រីដែលល្អបំផុតអើយប៉ាសម្រេចចិត្តហើយថាឲ្យផ្ទះពួកឯងមួយខ្នងអើយនៅមានទៀតប៉ាក៏មានរបស់ផ្សេងចង់ឲ្យពួកឯងដែរជាអ្វីទៅកិច្ចព្រមព្រៀងមុនរៀបការប៉ាចង់ធ្វើអញ្ចឹងហ៎ហេតុអីក៏ប៉ាស្រាប់តែធ្វើអញ្ចឹងប៉ាស្ដាប់តាមច្បល់អ្នកចិត្តខាងមែនទេដើម្បីបង្ការតែប៉ុណ្ណោះប៉ាជឿជាក់ថាឯងទាំងពីរនឹងមានជីវិតដ៏រីករាយតែរឿងអនាគតណាតែមើលដឹងទៅបើថ្ងៃណាមួយឯងនឹង Hazel ត្រូវបែកគ្នាកិច្ចព្រមព្រៀងនេះនឹងបានការពារប៉ាបានចូលមើលតាមអ៊ីនធឺណិតនឹងណាកិច្ចព្រមព្រៀងនេះនៅបរទេសគឺជារឿងធម្មតាឯងទាំងពីរនាក់ក៏អញ្ចឹងដែរមែនទេនៅបរទេសជារឿងធម្មតាប៉ុន្តែនៅហុងកុងកិច្ចព្រមព្រៀងនេះមិនអាចធ្វើបានទេវានឹងត្រូវបដិសេធក្នុងសំណុំរឿងលែងលះសេចក្តីសម្រេចបែងចែកទ្រព្យសម្បត្តិម្យ៉ាងទៀតកិច្ចព្រមព្រៀងនេះនៅហុងកុងគ្មានប្រសិទ្ធភាពទេបងគិតថាប៉ាស្ដាប់អ្នកចិត្តខាងច្រើនទើបបានជាមានគំនិតបែបនេះប៉ាអាសាទជឿព័ត៌មានដែរហីតាមអ៊ីនធឺណិតនេះមិនពិតទេប៉ាយកវិញទៅអត់ទេកិច្ចព្រមព្រៀងនេះប៉ាឲ្យមេធាវីឡើងតាមច្បាប់ត្រឹមត្រូវវាគ្មានប្រសិទ្ធភាពផ្នែកច្បាប់តែប៉ាបានសួរហើយបើកិច្ចព្រមព្រៀងនេះធ្វើឡើងតាមបំណងរបស់ពួកឯងទាំងពីរនាក់ហើយខ្លឹមសារត្រឹមត្រូវនិងយុត្តិធម៌តុលាការនឹងពិចារណាពូរមេធាវីអាចធ្វើកិច្ចព្រមព្រៀងឯងបើពូធ្វើដល់ថ្នាក់នេះទៅហើយខ្ញុំក៏ដឹងថាធ្វើយ៉ាងម៉េចដែរខ្ញុំមានការត្រូវធ្វើអ្នកទាំងពីរបន្តទៀតចុះហេសល